ពិតជាមិនធម្មតានោះទេភ្ញៀវទេសចរជាង 10,000 នាក់មកទស្សនាព្រឹត្តិការណ៍ដ៏កម្រថ្ងៃរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តព្រឹត្តិការណ៍ថ្ងៃរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តដែលហៅថាសំរាត្រីនៅព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2024នេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណជាង 10,000 នាក់មកទស្សនានៅខាងមុខផ្លូវចូលទៅប្រាសាទអង្គរនេះបាទតាមអាជ្ញាធរជាតិអប្សរាអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាមានភ្ញៀវទេសចរជាច្រើនបានក្រោកពីដំណេកមកតាំងពីព្រលឹមពលគឺប្រហែលជាម៉ោង5ទីភ្លឺដើម្បីរង់ចាំទស្សនាព្រឹត្តិការណ៍ព្រះអាទិត្យរះកាត់តាមកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តដោយហេតុថាអាកាសធាតុនាព្រឹកព្រលឹមថ្ងៃទី21ខែមីនានេះមានភាពអំណោយផលល្អអ្នកទេសចរចម្រុះជាតិសាសអាចមកទស្សនានិងផ្ដិតយកទិដ្ឋភាពថ្ងៃរះបានយ៉ាងស្រស់ស្អាតគួរជម្រាបថាជារៀងរាល់ឆ្នាំព្រឹត្តិការណ៍សំរាត្រីតែងតែកើតមានឡើង2ដងគឺនៅរដូវប្រាំងកើតឡើងនៅខែមីនានិងសំរាត្រីរដូវវស្សាកើតឡើងនៅខែកញ្ញាចំពោះឆ្នាំ2024នេះថ្ងៃរះលើកំពូលប្រាសាទអង្គរចំសំរាត្រីរដូវប្រាំងនៅថ្ងៃទី1ខែមីនាជាពេលវេលាដែលថ្ងៃនិងយប់មានរយៈពេលស្ទើរតែស្មើគ្នាគិតនៅកម្ពុជាយើងនេះក្រៅពីនេះខែខ្លះពេលថ្ងៃមានរយៈពេលវែងជាងពេលយប់ហើយខ្លះទៀតពេលយប់មានរយៈពេលវែងជាងពេលថ្ងៃករណីពិសេសនៅប្រាសាទអង្គរនាវេលាថ្ងៃនិងយប់មានរយៈពេលស្មើគ្នានេះព្រះអាទិត្យនឹងរះឡើងចំកំពូលកណ្ដាលនៃប្រាសាទអង្គរនាព្រឹកព្រលឹមស្រាងៗដែលយើងអាចមើលឃើញពីខ្លោងទ្វារកណ្ដាលនៃគុហាតារាជឬខ្លោងទ្វារធំខាងលិចនេះគឺជារឿងអច្ឆរិយៈដ៏ធំបំផុតរបស់ប្រាសាទអង្គរវត្តដែលស្ថាបនាឡើងដោយមានការសិក្សាគុណគូយ៉ាងល្អិតល្អន់របស់អ្នកប្រាជ្ញបណ្ឌិតខ្មែរសម័យអង្គររួមផ្សំរវាងទ្រឹស្ដីគណិតវិទ្យាវិស្វកម្មស្ថាបត្យកម្មនិងតារាសាស្ត្រនៃពពកបរោះខ្មែរសម័យបុរាណ។